យានដ្ឋាននរឿនសូមជម្រាបសួរអតិថិជនទាំងអស់គ្នាសូមជម្រាបថាខាងយានដ្ឋាននរឿនខ្ញុំផ្ដោតលើបញ្ហាឡាន Hybrid Toyota និង Lexus បាទផ្នែកអាគុយនិង ABS ហើយសំខាន់បំផុតគឺប្រព័ន្ធភ្លើង Hybrid បាទមានលោតសញ្ញាត្រីកោណសញ្ញា check សញ្ញា ABS អាគុយអូទៀនវ៉ាល់ភ្លើងបាទយើងមានទទួលធ្វើបាទនឹងมันមានទទួលធ្វើខាងឡានសាំងសុតប្រាម៉ាសុតឡានប្រាហ្គាសផ្សេងឬស្ដេះ BM ហ្នឹងគឺយើងមិនទទួលធ្វើទេបាទក្រៅពីប្រព័ន្ធ Hybrid សម្រាប់ Toyota Lexus តែម្យ៉ាងគត់បាទហើយចំពោះលេខទូរស័ព្ទយានដ្ឋាននរឿនមាន3ប្រព័ន្ធបាទមានលេខ010 011 និង 092 បាទលេខដូចគ្នាគឺ380047 បាទហើយយានដ្ឋាននរឿនមានទីតាំងនៅផ្ទះលេខ9ផ្លូវ372សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញបាទហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាមិនអាចយកឡានមកធ្វើនៅការ៉ាសយានដ្ឋាននរឿនបានដោយសារតែជីមិនកើតខូចនៅផ្លូវឆ្ងាយបងប្អូនអាចចំណេះនៅមកលេខទូរស័ព្ទឡានស្ទូចបានគឺលេខ017 33 29 បាទ070ក៏លេខនឹងដូចគ្នាបាទលេខនឹងដូចគ្នាបាទសម្រាប់បងប្អូនអាចដំណងបានបើសិនជាឡានខូចនៅឆ្ងាយมันមានมันអាចយកមកបានសូមទំនាក់ទំនងទៅគាត់ហើយប្រាប់ថានៅយកមកការ៉ាសយានដ្ឋាននរឿនពេលនោះគាត់នឹងដឹកយកមកហើយបានហើយចំពោះសេវាទៅទទួលនោះបាននិយាយcall ទៅគាត់ហើយសួរ service គាត់យកបានបាទតកតងហើយអូខេចាំមកគាត់យកមកបានបាទអរគុណច្រើនបាទនេះ012 38 0047បាទនេះនៅក្រោមនេះជួនេះបាទនេះយកនងមកនងណារឿននងឯង1 2 3 4 5 6 6ព្រះអង្គនងឲ្យវែង